Toron Star បាទនេះចេញ X6 Pro. Toron Star X6 Pro របស់យើង X6 Pro នេះយើងឡានជិះ SUV sedan តាមផ្ទះអីមួយគ្រឿងម៉ូតូ2 3គ្រឿងហ្នឹងលាងបានហើយហើយអ្វីដែលកាន់តែពិសេសយើងមានប្រាប់សេរីទឹកដូចបងប្រុសគាត់យកទៅលាងឡានម៉ូតូផងហើយគាត់លាងម៉ាស៊ីនត្រជាក់ខ្លួនឯងផងអញ្ចឹងទៅគាត់ឲ្យយើងទៀបលើសពីឈុតហ្នឹងវាមានប្រភេទសុងលេងសុងសម្រាប់យើងដាក់កៃនេះកៃនេះឲ្យវាលាស់បានវិល360ហើយសុងតយោចប់រហ័សដករហ័សនេះយើងមាន promotion ជាមួយនឹងប្រភេទចូលតែដោយសារគាត់អត់យកកំប៉ុង platform គាត់ចង់បានអានេះយកទៅបាញ់លាងសិនតិចអីស្រួលគាត់មានកំប៉ុងស្រាប់ដែលគាត់ទិញពីយើងខាងលើកមុនទៅលើកមុនណាហើយមានប្រាប់ដោះកាំមានជក់តុននេះមួយសម្រាប់គាត់ដោះកញ្ចែងសិនតិចរបស់គាត់អញ្ចឹងណាបាទអញ្ចឹងដាក់ជូនបងប្រុសទៅខាងពាំងពៅនៅកពតអរគុណច្រើន។